បងប្អូនចង់ថែសុខភាពអត់ចាម្ហូបសុខភាពសម្រាប់ចិត្តងាយស្រួលធ្វើឈ្ងុយឆ្ងាញ់តែម្ដងកុំភ្លេចតាមដានវីដេអូនេះខ្ញុំរហូតដល់ចប់បើចង់ដឹងថាខ្ញុំធ្វើយ៉ាងម៉េចចាមូលហេតុអីនឹងខ្ញុំហៅថាម្ហូបសុខភាពចាញ៉ាំតិចចឹងទៅពេលល្ងាចឡើងអត់សូវឡើងធ្ងន់ទេរសជាតិឈ្ងុយឆ្ងាញ់ចាអរគុណចាចាប់ជួបគ្នាក្នុងពេកណាឬជួបគ្នាក្នុងវីដេអូហ្នឹងណាអរគុណជំរាបសួរបងប្អូនបងប្អូនពុកមីងយាយតាសុខសប្បាយជាទេចាថ្ងៃនេះនឹងខ្ញុំមកបង្ហាញមុខម្ហូបមួយទៀតបងប្អូនចាងាយស្រួលធ្វើឈ្ងុយឆ្ងាញ់ដូចគ្នាចាជាម្ហូបបារាំងបងប្អូនចាជាសាឡាត់ងាយចាឲ្យតែបងប្អូនមានតែសក់មកហើយត្រីមកយើងអាចឆ្នៃធ្វើជាម្ហូបបារាំងមួយដែលមានរសជាតិឈ្ងុយឆ្ងាញ់ពិសាតែម្ដងចាតោះយើងទៅមើលទាំងអស់គ្នាថានេះខ្ញុំធ្វើយ៉ាងម៉េចចឹងណាចាហើយជាចំណងនេះខ្ញុំសូមជូនពរបងប្អូនបងប្អូនទទួលទានរស់ស៊ីមានបានមានក្តីសុខក្នុងផ្លូវទៅផ្លូវមកសំខាន់ជាងគេសុខភាពល្អទានគ្រប់ក្រុមគ្រួសារតែម្ដងចាដងបើពេញចិត្តវីដេអូនេះខ្ញុំ like comment និង share ចាដងខ្ញុំនិយាយអស់ហើយតើយើងទៅបន្តគ្នាថាខ្ញុំធ្វើម្ហូបអីណាចាជាចំណងយើងមានតសក់ចាមួយកណាត់កន្លះចឹងមួយកណាត់ពីរកណាត់ចឹងទៅរួមមួយកណាត់កន្លះចឹងបងប្អូនមានពីរប្រើពីរបាន3ក៏បានដែរខ្ញុំទៅសក់ប៉ុណ្ណឹងខ្ញុំប្រើប៉ុណ្ណឹងណាចាដងខ្ញុំរកប្រដាប់សັບនោះសិនចាខ្ញុំយកសបកវាចេញអស់អ៊ុបឡាយកសបកចេញអស់មកសម្រាប់ចិត្តចាយើងមានអានឹងមួយមកចាអញ្ចឹងតែយើងចិត្តសបកហើយអស់ហើយសម្រាប់ចិត្តចាអញ្ចឹងទៅគាត់នេះខ្ញុំយកចែកសាំអញ្ចឹងមកចាម្ហូបនេះយរូបងាយស្រួលធ្វើមានរសជាតិឈ្ងុយឆ្ងាញ់អញ្ចឹងបងប្អូនចានៅខាងនេះម៉ាមីដែលគាត់ហិញចិត្តស្មាតតិថាគាត់អាយុចាប់ខ្សែឡើងចូល50អញ្ចឹងទៅគាត់ចូលចិត្តញ៉ាំណាពួយខែក្តៅញ៉ាំហ្នឹងទៅហើយធ្វើតិចហ្មងចាញ៉ាំតសក់នេះល្អមែនតើបើសិនជាបងប្អូនទៅប្រទេសណាឬមួយទៅកន្លែងណាដែលក្តៅញ៉ាំតសក់ឲ្យបានច្រើនចាឬមួយកិនទឹកតសក់ឬមួយទៅណាក៏ដោយបងប្អូនយកតសក់ទៅម្ដុំទៅយើងអាចញ៉ាំគ្រប់កន្លែងចាគឺដើម្បីឲ្យវាត្រជាក់ក្នុងណាបងប្អូនចាញ៉ាំតសក់មានអត្ថប្រយោជន៍ច្រើនពេលក្តៅចាក្តៅក្នុងក៏បានដែរចាក្តៅក្នុងឬមួយក្តៅយូរទៅញ៉ាំតសក់ឲ្យច្រើនទៅអាក្នុងនេះខ្ញុំអត់យកទេចាខ្ញុំយកធ្វើសាឡាត់ខ្ញុំវិញចាចឹងទៅញ៉ាំនេះខ្ញុំធ្វើឲ្យគ្រួសារខ្ញុំជួយចិត្តញ៉ាំហិលដល់ពេលអញ្ចឹងខ្ញុំធ្វើបែបនេះខ្ញុំផ្សេងអញ្ចឹងទៅគាត់សឹងអញ្ចឹងណាចាអូបឡាសាប់ឲ្យអស់ហើយណាសំណប់ចិត្តទាំងអស់គ្នាចាយើងសាប់ឲ្យនេះអញ្ចឹងទៅចាឲ្យវាអស់អញ្ចឹងទៅបងប្អូនខ្ញុំសុំជួយបន្តិចមើលឲ្យឃើញច្បាស់ចាអញ្ចឹងទៅបងប្អូនដាក់អំបិលចូលបន្តិចណាដើម្បីពេលយើងនេះអញ្ចឹងទៅវាចេញទឹកល្អអូខេច្បាល់វាបន្តិចទៅដៃនេះខ្ញុំលាងស្អាតដែរខ្ញុំញ៉ាំធ្វើញ៉ាំឡាមួយយើងធ្វើញ៉ាំខ្លួនឯងផងអត់សូវអីណានេះបងប្អូនចាបងប្អូនអាចពាក្យស្រាំដៃក៏បានដែរតែយើងធ្វើញ៉ាំខ្លួនឯងទៅអញ្ចឹងទៅយើងមិនពាក្យស្រាំដៃចាអញ្ចឹងទៅយើងទុកម្ដងមកវាចេញទឹកអស់ហើយចាសារីយកមកធ្វើគ្រីមម្ដងចាខ្ទឹមខ្ទឹមសខ្ទឹមសបងប្អូនចង់ប្រើតិចឬច្រើនតាមចំណង់ចំណូលចិត្តបងប្អូននេះចាខ្ញុំធ្វើបែបរសជាតិគ្រួសារនេះខ្ញុំណាចាគ្រួសារនេះខ្ញុំខ្ទឹមតែ3នេះចឹងណា3ស្អីគេ3ទូចទូចហ្នឹងទៅគឺគ្រប់គ្រាន់សម្រាប់គាត់ហើយចាចានេះខ្ញុំដាក់ប៉ុណ្ណឹងទៅគឺដើម្បីនេះខ្ញុំនៅសល់ជាត្រីទៀតចឹងណាបងប្អូនចាចានេះខ្ញុំដាក់កិនក្នុងនឹងចឹងណាចាអញ្ចឹងតែប្លាក់ស៊ីលក៏យើងបេះដាក់ក្នុងនឹងដែរទៅចានេះប្លាក់ស៊ីលនេះយកមកកិនណាសម្រាប់ចិត្តចាអញ្ចឹងទៅនេះខ្ញុំមានចានគោមមួយនេះខ្ញុំដាក់គ្រីមចូលទៅផែប៉ាត់នេះគ្រប់ហើយចាដាក់ទាំងអស់ទៅសំតិចសើទុកទៅក៏ចាបីសភាបាយចាអានេះដែលយើងកិនមុននឹងបន្តិចហ្នឹងទៅយើងដាក់ចូលដែរទៅអប់ចេញមកទុកមកបន្តិចដើម្បីជីនត្រីចាំបិល
ម្រេចអូខេនេះលាយចូលគ្នាទៅកុំភ្លេចភ្លក់សំណប់ចិត្តចា cream fresh ណាបងប្អូនញ៉ាំជាមួយញ៉ាំបាយដល់ពេលរីទីក្បាលនេះយើងធ្វើលាយចឹងហើយយើងមានតសក់មានការ៉ុតមានផ្កាខាត់ណាចឹងទៅយើងចុចចំណឹងបែបញ៉ាំលាយចាអូខេចាយើងមាននេះមួយឲ្យស្អាតចឹងបងប្អូនយកហ្នឹងមកស្អាតមកយើងដាក់តសក់ហ្នឹងចូលក្នុងហ្នឹងទៅចាអញ្ចឹងទៅចាប់បាច់យកទឹកអស់ណាចាសម័យឥឡូវគេអត់ច្បាច់ទឹកចឹងទេប៉ុន្តែនេះទីថាគេថាច្បាច់ទឹកចឹងដល់ពីជំនាន់ដើមមកក្រុងមែក្រុងមែចឹងទេក៏ធ្វើចឹងឯងចាចាយ៉ាងពុតទឹកចាញ់ហើយគ្រីមដែលយើងដាក់ក្នុងហ្នឹងទៅគ្រីមដែលយើងធ្វើមុនហ្នឹងយើងចាក់ចូលទៅចាកុំបងប្អូនជួយចំណាំផងអាគ្រីមហ្នឹងយើងអាចញ៉ាំលេងបានញ៉ាំដូចថាយើងចុចបែបអាពេរីទីហ្វចាបែបញ៉ាំលេងគ្រីមហ្នឹងក៏អាចធ្វើបានដែរចាយើងទិញតសក់មករ៉ាឌីក្រហមហើយផ្កាស្ពៃផ្កាខាត់ណាយើងហ៎យើងកាត់ទៅតូចតូចចឹងមកហើយនឹងមាននេះមួយទៀតយើងអាចញ៉ាំជាមួយបានអូខ្ញុំភ្លេចឈ្មោះបាត់ហើយចេតថាចាណាចេតថាយើងនិយាយរ៉ាឌីក្រហមតែប៉ុណ្្នឹងឬស្ដេចគេសំណាប់ចិត្តចាចាំនេះខ្ញុំមានត្រីម្ដងចឹងមកនេះខ្ញុំកាត់ជា2ដើម្បីញ៉ាំ2នាក់ញ៉ាំពីរនាក់រីមបងទៅខ្ញុំចាំច្រឡំចិត្តដៃជីនត្រីងាយស្រួលទេបងប្អូនចាញ់គាត់តែដាក់ខ្ទះមួយហ្នឹងទៅខ្ញុំដាក់បន្តិចទៅចាសាមញ្ញតែរសជាតិឈ្ងុយឆ្ងាញ់ងាយស្រួលធ្វើបងប្អូនបតទេតែគាត់មានគ្រួសារបតទេធ្វើចឹងចឹងគាត់ហូបទៅចាសុខភាពបាទចាអំបិលតិចទៅតិចបានអំបិលបងប្អូនចានេះគ្រឿងនេះខំយើងមានកាន់មុនហ្នឹងយកសើមបន្តិចអ្នកណាដាក់បន្តិចទៅបើបើជាមួយ Pepsi Light ហ្នឹងចូលខ្ញុំណាសម្រាប់ទឹកអើយើងអាចធ្វើជាមួយបើ It's Kako ចាចាតែប៉ុណ្្នឹងត្រីផាន់យើងស្អិនណាពុកម៉ាបងប្អូនចាបងប្អូនមកភ្នែកក្តៅជិះត្រីឲ្យវាគេថាដូរឬជិះហ្នឹងត្រាច់ទៅសំណមកឆ្នាំចំណុចទឹកបងប្អូនចាបងប្អូនមានគូឆ្នាដែលគូឆ្នាមិនចាំចូលទៅគឺអូខេចាតែនេះខ្ញុំអត់ប្រាប់គូឆ្នាទេយកមានចាដល់វាឡាឆ្អិនហើយពុកម៉ាបងប្អូនចាញ៉ាំចឹងងាយឡើងណាអូយសុខភាពណាសម្រាប់ចិត្តអរគុណចាចាំជួបគ្នាតទៅក្រោយទៀតណាប្រិមិត្តបាយបាយ